Happy birthday to you. I wish you have success. I wish you have a good luck. Happy birthday to you. ทุ่งจุบเรียบสัวโลก Hajime Saito ป่าថ្ងៃនេះគឺជាថ្ងៃខួបកំណើតរបស់លោកសូមគោរពជូនពរពីចម្ងាយជូនគោរពជូនពរថ្ងៃខួបកំណើត Happy Birthday Hajime Saito សូមគុណបុណ្យបារមីនៅក្នុងលោកទាំងអស់តាមជួយបីបាច់ថែរក្សាលោក Hajime Saito ដែលជាថ្នាក់ដឹកនាំ ដែលមានគុណធម៌សិលធម៌ខ្ពស់បំផុតដែលបានជួយនៅកម្ពុជារយៈពេលយូរឥឡូវលោកឈានមួយជំហានទៀតទៅរហូតដល់អាស៊ីប៉ាស៊ីហ្វិកដូច្នេះ UPF រីកចម្រើនធំធាត់នឹងទទួលបានភាពជោគជ័យលើបីបានរហូតដល់ពេលនេះគឺដោយសារថាដៃរបស់លោក Hajime Saito ខ្ញុំបាទសូមដឹងគុណនិងនឹកគុណដល់លោកជានិច្ច នៅអ្វីដែលលោកបានលះបង់សម្រាប់កម្ពុជាឆ្លៀតក្នុងឱកាសដ៏ឧត្តមនេះក្នុងថ្ងៃខួបកំណើតរបស់លោកសូមឲ្យលោកបន្តដំណើរជាមួយយុវជនកម្ពុជាជួយយុវជនកម្ពុជាជួយយុវជនទាំងប្រទេសទាំងអស់នៅក្នុងអាស៊ីប៉ាស៊ីហ្វិកសូមឲ្យលោកមានសុខភាពល្អសូមឲ្យលោកមានសុភមង្គលក្នុងគ្រួសារ សូមឲ្យលោកមានអ្វីៗទាំងអស់ដែលលោកប្រាថ្នាចង់បានសូមឲ្យសម្រេចគោលម្ដងនិងបេសកកម្មទាំងឡាយទាំងពួងដែលលោកតែងតែប្រាថ្នារហូតមកដល់ពេលនេះគឺបានទទួលជោគជ័យមួយចំនួនហើយនៅបេសកកម្មបន្តទៀតដូច្នេះសូមឲ្យលោកសម្រេចនូវគោលម្ដងអ្វីដែលលោកបានប្រាថ្នាហើយសូមឲ្យកូនចៅនិងភរិយារបស់លោក មានសុខសន្តិភាពមានការនឹករលឹកអំពីកូនចៅទាំងអស់ផងដែរបាទដូច្នេះឃ្លាតក្នុងពេលនេះខ្ញុំសូមប្រសិទ្ធពរជ័យសិរីសួស្តីដល់លោកចាប់ពីពេលនេះតទៅឲ្យបានឈ្នះគ្រប់ទិសទីទាំងអស់សូមអរគុណ Happy birthday to you. I wish you and your family healthy, good luck, and successful in your life. And I am also thank you very much for your supporting my son and other Y students to study in South Korea. Thank you very much. Thank you. ជំរាបសួរលោកហាជីមីសៃតូថ្ងៃនេះខ្ញុំរំលៀមរដ្ឋបាលខេត្តបាត់ដំបងខ្ញុំសូមចូលរួមរីករាយក្នុងថ្ងៃខួបកំណើតរបស់លោកហាជីមីសៃតូហើយសូមឲ្យថ្ងៃខួបកំណើតរបស់លោកសូមទទួលបាននៅ ជាអ្នកចាត់ថៃហើយក៏សូមគាំទ្ររំរាប់កម្មវិធីប្រតិភូរបស់ស្រុកមួយនៅសាធារណៈកូរ៉េសាធារណៈកូរ៉េដែលនឹងជួយមកទស្សនកិច្ចស្វែងយល់អំពីសក្តានុពលនៃខេត្តបាត់ដំបងនិងវិជាសាស្ត្រអំពីការរៀបចំចំណងមិត្តភាពរវាងរដ្ឋបាលស្រុកមួយនៃ
Happy birthday លោក Hajime Saito រីករាយ ថ្ងៃ កំណើត ជូន ពរ សុខភាព ល្អ អរគុណ សូម គោរព លោក Hajime Saito អនុប្រធាន សហព័ន្ធ សន្តិភាព សកល ប្រចាំ តំបន់ អាស៊ី Pacific និង ប្រទេស ជប៉ុន ថ្ងៃនេះកំណើតរបស់លោកខ្ញុំបានសូមចូលរួមត្រេកអរអបអរសាទរគាំទ្រនិងជូនពរឲ្យលោកមានសេចក្តីសុខសុខភាពល្អដើម្បីដឹកនាំ សហព័ន្ធសន្តិភាពសកលបានកាន់តែល្អប្រសើរនិងជាម្លប់ដល់ត្រជាដល់សមាជិកសមាជិកាសហព័ន្ធសន្តិភាពសកលទូទាំងប្រទេសកម្ពុជាយើងនេះសូមអរគុណសូមអរគុណ មកស្នេហ៍ Happy birthday.